្នុងព្រះនាមព្រះស៊ូសូមចាប់ផ្ដើមរៀនជ្រៀងបទចម្រៀងសរសើរដំណើរផ្ទះឥឡូវនេះសូមបងប្អូនយើងរៀនបទលេខទី73អញ្ចឹងយើងរៀនបទលេខទី73ដែលបទឲ្យយើងជ្រៀងមិញនេះអញ្ចឹងយើងមករៀនបន្ថែមទៀតអញ្ចឹងលើកនេះសម្រាប់ការបង្រៀនចម្រៀងបទនេះគឺលើកទី3ឲ្យបងប្អូនអញ្ចឹងយើងនឹងច្បាស់នៅពេលនេះអរគុណម្ដងទៀតអញ្ចឹងទី1សូមបងប្អូនដាក់ភ្លេងសិនហើយបន្ទាប់មកយើងរៀនច្រៀងដូរីមីហើយនឹងច្រៀងអសអញ្ចឹងទី1ស្ដាប់ភ្លេងសៀនកាន់ឈីងឈឿនលីឥឡូវនេះយើងមករៀនច្រៀងដូរីមីជាមួយគ្នាយើងច្រៀងដូរីមីចំនួន2ដងសម្រាប់លេខ0យើងកំពេចទីនេះបើន័យថាយើងឈប់អញ្ចឹងអត់មានលើសម្រាប់អ្វីទាំងអស់គឺយើងត្រូវការឈប់ដោយសារចំនួនផៃយើងរាប់ដែរប៉ុន្តែយើងត្រូវឈប់ហើយយើងឃើញថាមានកន្លែងលឿននិងកន្លែងដែលត្រូវថារយៈពេលដែលត្រូវបងអង្គអញ្ចឹងយើងកំពេចចំណាំអ្វីដែលមានរយៈពេលដូចថារហ័សហើយលឿននោះគឺគូបន្ទាត់ពីក្រោមគូបន្ទាត់ពីក្រោមលេខហើយអត់មានគូបន្ទាត់គឥមិនមានការលឺដូចគ្នានោះទេឥឡូវយើងចាប់ផ្ដើមច្រៀងដូរីមីចំនួន2ដងមិនឆាងកើភូឆាងលក្ខិមួយ2 3មីមីមីរីមីប៉ាសតបាទនេះយើងត្រូវការសាឡេងគឺសាឡេងស្តង់ដាដូរីមីស្តង់ដាបាទន័យថាដូរីមីគឺធម្មតាយើងច្រៀងដូរីមីហើយយើងឃើញថាភ្ជាប់សំឡេងអញ្ចឹងពេលដែលច្រៀងក៏ដូចគ្នាដែរយើងត្រូវការភ្ជាប់សំឡេងយើងកុំភ្លេចចំណាំដូចថាអាអរិញចំនួនដូចថាពីសូពីសូទៅតោពីសូទៅមីអញ្ចឹងទីនេះសុទ្ធតែត្រូវការភ្ជាប់សំឡេងអញ្ចឹងសាឡេងពីទៀបទៅខ្ពស់និងពីខ្ពស់មកទៀបឡើយនេះបងប្អូននឹងបន្តការច្រៀងដូរីមីចំនួន2ដងទៀតយើងច្រៀងទាំងអស់គ្នាដូរីមីច្រៀង2ដងទៀតវាមិនឆាងកើព្រូឆាងលក្ខិមួយ2 3មីមីមីរីមីផាសfa sa do so mi re mi fa la
ចឹងយើងបានច្រៀងដូរីមីចំនួន4ដងហើយចឹងយើងមកច្រៀងអសរចឹងយើងសូមយើងច្រៀងអសរគឺយើងច្រៀងទាំង3ជួរតែម្ដងយើងមិនមានការអានទេចឹងសូមបងប្អូនយើងច្រៀងអសរតែម្ដងយើងចាប់ដើមច្រៀងព្រមិនឆាងចឹងសូព្រមិនឆាងអ៊ីឈឺច្រៀងអសរមួយដងសិនជួរទី1រួមមកហើយចឹងយើងក៏មើលក៏ផ្លិចពេលយើងច្រៀងយើងក៏ផ្លិចមើលថាបទចម្រៀងនេះបានន័យថាយ៉ាងណាចំពោះយើងដោយសារបទចម្រៀងនេះមួយនេះមួយសុទ្ធតែមានវាថាអត្តន័យក៏ដូចជាមានអ្វីអប់រំយើងចឹងយើងឃើញថានៅទីនេះគឺបានរៀបរាប់អំពីព្រះអង្គសង្គ្រោះគឺទ្រង់ជាអ្នកគង់វាលល្អទ្រង់អាចនាំយើងទៅឯទីវាលដែលថាល្អសម្រាប់យើងចឹងគឺមានតែព្រះយេស៊ូវដែលយើងជឿថ្ងៃនេះហើយគឺជាអ្នកគង្វាលដែលពិតប្រាកដសម្រាប់យើងហើយអាចនាំយើងទៅរកទីគ្វាលដែលរីករាយយើងឃើញក្នុងអត្តន័យនៅជួរទី2ហើយអញ្ចឹងយើងត្រូវតែនៅក្នុងក្រោលរបស់ទ្រង់ឲ្យទ្រង់ដឹកនាំហើយវិសាព្រះអង្គគឺជាព្រះសង្គ្រោះអញ្ចឹងទ្រង់បានសង្គ្រោះយើងនោះគឺទ្រង់បានឲ្យយើងរួចពីបាបអញ្ចឹងមនុស្សម្នាក់ៗសុទ្ធតែមានបាបប៉ុន្តែបើសិនជាមិនបានស្គាល់ព្រះហើយមិនបានធ្វើតាមព្រះបន្ទូលមិនបានដូចថាធ្វើតាមការបង្គោលរបស់ព្រះដូចជាការមកជឿព្រះប៉ុន្តែយើងមិនដឹងថាធ្វើអ្វីខ្លះអញ្ចឹងដូចជាកម្មវិធីរបស់យើងអញ្ចឹងនៅក្នុងខែនេះអញ្ចឹងយើងមានកម្មវិធីជាមួយទឹកអញ្ចឹងយើងធ្វើតាមព្រះបន្ទូលអញ្ចឹងធ្វើតាមសេចក្តីប៉ិតនេះហើយគឺជាការដែលយើងធ្វើតាមបង្គោលព្រះហើយយើងនឹងជឿជាក់ទទួលបាននៅអ្វីដែលជាការសន្យារបស់ព្រះដូចថាយើងធ្វើតាមបង្គោលព្រះអញ្ចឹងយើងឃើញថាមានពហិជាច្រើនតែគេមិនអាចធ្វើដូចយើងទេប៉ុន្តែពហិយើងគឺធ្វើតាមស្ដីពិតអញ្ចឹងមានតែព្រះវិធីរបស់យើងទេដែលទទួលការដូចថាធ្វើតាមព្រះបន្ទូលទាំងស្រុងហើយយើងក៏តែជឿជាក់ថាយើងនឹងបានសង្គ្រោះទាំងស្រុងដែរឥឡូវនេះបងប្អូនយើងមកច្រៀងម្ដងទៀតជាលើកចុងក្រោយអញ្ចឹងយើងមកច្រៀងម្ដងទៀតទាំង3ជួរតែម្ដងគឺច្រៀងម្ដងទៀតព្រោះមិនឆាងអ៊ីឈឺឆាងចាញ់សូសូមអ្នកគង់វាលនាំខ្ញុំទៅខ្ញុំបាត់ទីចង់នៅចិត្តត្រង់សូម
សម្រាប់ការរៀនជំនាញគឺសូមបញ្ចប់ពេលវេលានេះអរគុណព្រះគ្រប់យ៉ាងសូមតសារំខាងព្រះសូមថ្វាយស្រីលោកកាន់ព្រះសូមថ្វាយបងប្អូននិងបងចេះបន្តពីការរៀនហើយឥឡូវនេះយើងមកអធិដ្ឋានក្នុងចិត្តទាំងអស់គ្នាឈីងតាជេឈីងមកតោ